សចេញពីប្រឡោះណាមកក៏មិនដឹងបានហោះសំដៅមកសង្គ្រាមសង្កត់ពីលើខ្ញុំអរុនសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel អាមនុស្សថ្ងៃនេះខ្ញុំមានរឿងពិតពីបងប្រុសម្នាក់ឈ្មោះបងវត្តដែលរឿងរបស់គាត់នឹងគឺមានចំណងជើងថាហៅខ្មោចឲ្យមកលងខ្លួនឯងជំរាបសួរអ្នកទាំងអស់គ្នាជាបន្តលោកអ្នកនៅបានទទួលស្ដាប់រឿងផ្ទាល់ខ្លួនរបស់ខ្ញុំមួយដែលវាបានកើតឡើងច្រើនឆ្នាំណាស់មកហើយខ្ញុំជាអ្នកខេត្តបន្ទាយមានជ័យហើយការចំនួននោះតំបន់ខ្ញុំរស់នៅគឺគេនៅនិយមជួលឌីសរឿងយកមកចាក់មើលនៅឡើយទេមានន័យថាហេតុការណ៍ដែលខ្ញុំបានជួបនឹងគឺវាកើតឡើងយូរឆ្នាំមកហើយគ្រាន់តែខ្ញុំមិនចាំកាលបរិច្ឆេទប៉ុណ្ណោះខ្ញុំចាំបានថាមានយុគមួយប្អូនស្រីរបស់ខ្ញុំនឹងក៏បានទៅជួលឌីសរឿងខ្មោចថៃយកមកចាក់មើលជុំគ្នានិយាយពីខ្ញុំឯណេះគឺជាមនុស្សកំពូលខ្លាចខ្មោចនៅក្នុងផ្ទះគឺខ្លាចតែមិនដែលបានជួបមិនដែលបានឃើញថាខ្មោចនឹងវាមានមុខមាត់រូបរាងបែបម៉េចប៉ុន្តែពេលប្អូនស្រីយករឿងខ្មោចមកចាក់ខ្ញុំបែរជាទៅអង្គុយមុខគេតែម្ដងដល់ពេលអង្គុយមុខគេអញ្ចឹងម៉ែហើយនឹងប្អូនស្រីគិតតែធ្វើបាបខ្ញុំដោយលូកដៃមកចាក់ចង្កេះធ្វើឲ្យខ្ញុំភ្ញាក់ស្ទើរលុះប្រលឹងម្ដងព្រោះពួកគាត់ចាក់ចំតែពេលខ្មោចចេញមកលងនិយាយទៅក្នុងរឿងនោះមានឈុតឆាកលងបន្លាចប៉ុន្មានដងម៉ែហើយនឹងប្អូនស្រីគឺធ្វើបាបខ្ញុំប៉ុណ្ណឹងដងដល់ពេលចិត្តចប់រឿងដោយខឹងនឹងពួកគាត់ពេកខ្ញុំក៏ក្រោកឈរនឹងនិយាយថាមិនបាច់ធ្វើបាបខ្ញុំទេខ្ញុំអត់ខ្លាចខ្មោចទេលើលោកនេះវាគ្មានខ្មោចខ្មាំងស្អីឡើយបើសិនជាមានខ្មោចមែនយប់ហ្នឹងមកលងខ្ញុំមកចាំខ្ញុំចាត់ការឲ្យមើលថារួចខ្ញុំក៏ដើរចូលទៅក្នុងបន្ទប់គេងបាត់ទៅទាំងដែលគ្រប់គ្នាមិនបានតបតអ្វីទេគឺបានត្រឹមតែសើចតិចតិចដាក់ខ្ញុំប៉ុណ្ណោះមានអីយប់នោះក្រោយពេលគេងលក់ទៅបានមួយសន្ទុះធំខ្ញុំស្រាប់តែភ្ញាក់មកវិញដោយសារបានឮសំឡេងស្មូតដំបងឡាយលឺតិចតិចខ្ញុំក៏មិនសូវជាចាប់អារម្មណ៍អីប៉ុន្មានដែរក៏ព្យាយាមសំងំគេងទៅវិញប៉ុន្តែក្រោយមកសំឡេងនោះក៏ឮខ្លាំងទៅខ្លាំងទៅធ្វើឲ្យខ្ញុំមានអារម្មណ៍ដូចមិនសូវស្រួលរួចខ្ញុំក៏និយាយម្នាក់ឯងថាហើយចុះអ្នកណាគេមកចាក់សំឡេងស្មូតអីទាំងយប់ប្រលប់បែបហ្នឹងមិនខ្លាចខ្លងរំខានគេរំខានឯងទីអីនិយាយមិនទាន់រួចពីមាត់ផងខ្ញុំស្រាប់តែបានឮសំឡេងគេក្រហឹមក្បែរត្រជាហ៊ឺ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 យ៉ាងគួរឲ្យខ្លាចពេលនឹងខ្ញុំព្រឺសម្បល់មែនទែនខំងាកមើលក្បែរខ្លួនដែរប៉ុន្តែមិនឃើញម្ចាស់សំឡេងនោះទេបន្ទាប់មកខ្ញុំក៏ស្រាប់តែបានឃើញស្រមោលស្រីម្យ៉ាងសសចេញពីប្រឡោះណាមកក៏មិនដឹងបានហោះសំដៅមកសង្គ្រាមសង្កត់ពីលើខ្ញុំធ្វើឲ្យខ្ញុំថប់ដង្ហើមជាខ្លាំងពេលហ្នឹងខ្ញុំនៅកំរើកខ្លួនបានទេរួចទៅខ្ញុំក៏រៀវប៉ះទូរស័ព្ទថើបពេលចុចទូរស័ព្ទមើលក៏ឃើញទូរស័ព្ទនឹងបញ្ចេញពន្លឺតែមួយភ្លែតរួចវាក៏ស្រាប់តែខ្សោយពន្លឺបន្តិចម្ដងបន្តិចម្ដងរហូតងងឹតឈឹងទៅពេលនឹងហើយទើបខ្ញុំចាប់ផ្ដើមរឹងដៃរឹងជើងមិនអាចកម្រើកខ្លួនបានទោះបីព្យាយាមយ៉ាងម៉េចក៏រើខ្លួនមិនរួចដែរកំឡុងពេលគេសង្កត់នឹងសំឡេងក្រហឹមគឺនៅតែឮធ្វើឲ្យខ្ញុំខ្លាចស្ទើរស្រែកយំទៅហើយហើយពេលនោះគឺខ្ញុំអាចស្រែកចេញសំឡេងដែលខ្លួនឯងនឹងក៏ឮសំឡេងខ្លួនឯងស្រែកឲ្យគេជួយដែរប៉ុន្តែហាក់មិនមាននរណាបានឮសំឡេងខ្ញុំតតែសោះរួចទៅខ្ញុំស្រាប់តែនឹកឃើញនៅពាក្យសម្ដីដែលខ្លួនឯងបាននិយាយកំឡុងពេលមើលរឿងខ្មោចកាលពីក្បាលប្រលប់ថាបើមានខ្មោចពេនឲ្យមកលងខ្ញុំនៅក្នុងយប់នេះពេលនឹកឃើញបែបហ្នឹងខ្ញុំក៏និយាយទាំងញ័រមាត់ទៅត្រឹកវិញថាខ្ញុំជឿហើយខ្ញុំខ្លាចហើយកុំធ្វើបាបខ្ញុំអីខ្ញុំមិននិយាយអញ្ចឹងទៀតទេក្រាន់តែនិយាយចប់ភ្លាមអ្វីគ្រប់យ៉ាងក៏ប្រែមកជាសភាពធម្មតាវិញក្រោយពេលអាចកម្រើកខ្លួនបានខ្ញុំក៏ទាញទូរស័ព្ទមកមើលក៏ឃើញថាម៉ោងទើបតែ12រំលងអាធ្រាត្រទេដែលគិតថាអស់អីហើយខ្ញុំក៏ក្រោកចេញពីគ្រែដើរទៅក្រៅផ្ទះដើម្បីស្រូបខ្យល់អាកាសដើម្បីបន្ធូរអារម្មណ៍បន្ទាប់ពីបានស្រួលមូលឡើងវិញហើយទើបខ្ញុំវិលចូលមកក្នុងផ្ទះគេងបន្តទៀតព្រឹកឡើងខ្ញុំក៏និយាយរឿងទាំងអស់នឹងប្រាប់ពុកម៉ែហើយនិងប្អូនស្រីប៉ុន្តែមើលទៅពួកគាត់ដូចជាជឿបន្តិចនិងមិនជឿបន្តិចព្រោះឃើញសើចហើយថែមទាំងនិយាយថាមកពីខ្ញុំនឹងមើលរឿងខ្មោចទើបរវើរវាយប្តីប្តាបែបហ្នឹងដល់អញ្ចឹងខ្ញុំក៏សួរពួកគាត់ថាយប់មិញនឹងមានបានឮសំឡេងខ្ញុំស្រែកឲ្យជួយឬអត់ពួកគាត់ក៏ឆ្លើយថាអត់បានឮអីទេ
ខ្ញុំច្បាស់ហើយថាយុគមិញនឹងខ្ញុំពិតជាត្រូវខ្មោចសង្កត់តែគេធ្វើមិនឲ្យអ្នកដតីឮសំឡេងខ្ញុំទើបមិនមាននរណាគេរត់មកជួយយ៉ាងណាទោះមានអ្នកជឿឬអត់ក៏ដោយខ្ញុំមិនបានខ្វល់នោះទេសម្រាប់ខ្ញុំដែលជាអ្នកបានជួបផ្ទាល់ចង់មិនជឿក៏ត្រូវតែជឿដែរនេះគឺជាបទពិសោធន៍ដ៏ព្រឺព្រួចមួយដែលខ្ញុំធ្លាប់បានជួបសង្ឃឹមថាលោកអ្នកមិនយកតម្រាប់តាមទោះជឿឬមិនជឿក៏ដោយមិនគួរប្រមាថឬហៅខ្មោចឲ្យមកលងខ្លួនឯងចឹងទេ